កម្ពុជានិងជប៉ុនសន្យារួមគ្នាថានឹងបន្តពង្រឹងកិច្ចសហប្រតិបត្តិការលើវិស័យការពេទ្យតាមរយៈការពង្រីកលើផ្នែកសន្តិសុខយោធារួមគ្នារួមនឹងការបណ្ដុះបណ្ដាលធនធានមនុស្ស ការបដិញ្ញារបស់ភាគីទាំងពីរធ្វើឡើងក្នុងជំនួបរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនិងលោកនេីឧត្តមសនី Yushide Yoshida អគ្គស្នាធិការចម្រុះនៃกองកម្លាំងស្វ័យការពារជប៉ុនអំឡុងកិច្ចប្រជុំដាច់ដលៃតមួយពីកិច្ចប្រជុំជប៉ុនអាស៊ានលើកទី50ការពង្រឹងលើវិស័យការការពារជាតិដែលភាគីទាំងពីរសន្យានោះគឺផ្ដោតសំខាន់ទៅលើការបោះសម្អាតមីនការធ្វើសាមយុទ្ធយោធារួមគ្នាក្នុងកិច្ចការងារជួយសង្គ្រោះពេលមានគ្រោះមហន្តរាយការបណ្ដុះបណ្ដាលធនធានមនុស្សនិងការវិ ពីសិក្សាសម្រាប់សិក្ខាកាមយោធាកម្ពុជាទៅប្រទេសជប៉ុនទន្ទឹមនឹងនេះជប៉ុនធានារឹតចំណងកិច្ចសហប្របត្តិការឲ្យកាន់តែស៊ីជ្រៅរវាងកងទ័ពកម្ពុជានិងកងកម្លាំងស្វ័យការពីជប៉ុនក្នុងនោះភ្នាក់ងារជប៉ុនក៏បានលើកសរសើរកម្ពុជាអំពីការបញ្ជូនកងកម្លាំងមួកខៀវក្រោមឆ័ត្រអង្ការសហប្រជាជាតិដែលត្រង់ចំណុចនេះជប៉ុនយល់ថាជាមេរៀននឹងបັດពិសោធន៍ដែលល្អដែលអាចរៀនសូត្រពីកម្ពុជាបាន ពាក់ព័ន្ធទៅនឹងវិស័យការទีជិតជប៉ុនក៏ស្ថិតក្នុងចំណោមប្រទេសលោកសេរីជាច្រើនទៀតដែលតែងលើកឡើងពីក្តីកង្វល់ចំពោះការធ្វើទំនើបកម្មមូលដ្ឋានទ왑រៀមរបស់កម្ពុជាក្រោមជំនួយរបស់ចិនកន្លងមកជប៉ុនស្នើឲ្យកម្ពុជាបង្រាញ់នៅដំណាភៀបរលព័ត៌មានក្នុងការអភិវឌ្ឍត្រង់មូលដ្ឋានទ왑រៀមខណៈជប៉ុនប្រួយបរមចំពោះវត្តមានកងទ័ពចិនតាំងទីនៅក្នុងប្រទេសកម្ពុជាដែលអាចបង្កគ្រោះថ្នាក់ដល់សន្តិសុខដំបានត្រង់ក្តីកង្វល់នេះអតីតរដ្ឋមន្ត្រីក្រសួងការពី ជាតិកម្ពុជាលោកទ ிய បាញ់ ធ្លាប់បញ្ជាក់នៅចំពោះមុខរដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុនកាលពីអំឡុងខែមិថុនាឆ្នាំ2022ថារដ្ឋការធ្វើទំនើបកម្មនៃមូលដ្ឋានទ្វាប្រៀមរបស់កម្ពុជាគឺដើម្បីបង្កភាពងាយស្រួលមិនថាកប៉ាល់ជប៉ុនឬកប៉ាល់របស់បរទេសផ្សេងដែលមានបំណងចង់ចតនៅមូលដ្ឋានទ្វាប្រៀមរបស់កម្ពុជាជាក់ស្ដែងកាលពីថ្ងៃទី15ខែមិនិនាឆ្នាំ2022នេះវាចំបាំងរបស់กองกําลังស្វ័យការពីជើងទឹកជប៉ុន2គ្រឿងឈ្មោះអូរ៉ាហ្កានិងហ៊ីរ៉ូដា បានចូលមកចតក្នុងកំពង់ផែស្វាយយ៉ាត់ក្រុងប្រសេសអនុដើម្បីធ្វើដំណើរទេសនាកិច្ចនៅកំពង់ផែរៀមដែលជាទីតាំងមូលដ្ឋានកងតបជើងទឹករបស់កម្ពុជាវត្តមានរបស់នាវាជប៉ុនទាំងពីរគ្រឿងនៅកម្ពុជានេះក្រេនោះគឺជាផ្នែកមួយនៃការពង្រឹងចំណងមិត្តភាពរវាងកម្ពុជានិងជប៉ុនក្នុងវិស័យការពាជិទៀតនិងជាការរំលឹកឡើងវិញនៅបេសកកម្ម កងថៃរដ្ឋសារសន្តិភាពរបស់ជប៉ុននៅកម្ពុជាកាលពី30ឆ្នាំមុនមែនទែនទៅកម្ពុជានិងជប៉ុនបាននិយាយលើការធ្វើសម្អាមយុទ្ធាបាញ់ក្របពឹតឬសម្អាមយុទ្ធាក្នុងលក្ខណៈជួយសង្គ្រោះគ្រោះមហន្តរាយនិងភេរវកម្មគឺនៅមិនទាន់មានឡើយខណៈក្នុងអណត្តិនយោបាយរដ្ឋមន្ត្រីចាស់ដែលដឹកនាំដោយលោកហ៊ុនសែនគឺលោកធ្លាប់បានជំរុញឲ្យជប៉ុនធ្វើសម្អាមយុទ្ធារួមគ្នាជាមួយកម្ពុជាតែជាសម្អាមយុទ្ធាដែលធ្វើឡើងពាក់ព័ន្ធទៅនឹងការជួយសង្គ្រោះមហន្តរាយនិងភេរវកម្ម